បាតុสนិគជនជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីផ្សាយព័ត៌មានថ្មីពីកោះចបោបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជួនស្ថានភាពទូតទៅថ្ងៃទី13នៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី5ឆ្នាំ2024 នៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2024ដែលជាថ្ងៃទី13នៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី5ឆ្នាំ2024ពុំមានការហាយប៊ូនឃោសនាបោះឆ្នោតទេប៉ុន្តែគណៈបកនយោបាយឆោចឈ្មោះបោះឆ្នោតទាំង4គណៈបកបានធ្វើសកម្មភាពឃោសនាផ្សេងៗទៀតតាមលទ្ធភាពនិងការប្រកួតទីដែលគណៈបកនយោបាយនីមួយៗបានក្រុងតុកតាមរបាយការណ៍របស់គណៈកម្មការរេខនីខែរៀបចំការបោះឆ្នោតទាំង25ឃើញថា គណៈកម្មាធិការប្រជាជនកម្ពុជាបានធ្វើសកម្មភាពនៅក្របខុមភូមិដូចនៅភូមិភិៈទី1មានការចាក់មីក្រូផ្សព្វផ្សាយតាមទីស្នេហការគណៈតៈនិងនៅភូមិភិៈផ្សេងទៀតមានការជួបប្រជុំនិងការចាក់មីក្រូផ្សព្វផ្សាយគណៈបច្ឆន្ទៈក្មែបានជួបប្រជុំនិងចាក់មីក្រូផ្សព្វផ្សាយនៅខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំនៃភូមិភិៈទី2ខេត្តសៀមរាបនៃភូមិភិៈទី4និងខេត្តប្រៃវែងនៃភូមិភិៈទី6 គណៈបកភុនស៊ីមផិចបានចាក់មេក្រូផ្សព្វផ្សាយនៅខេត្តកម្ពូតនៃភូមិភ្នាក់ទី5និងខេត្តព្រះសីហនុនៃភូមិភ្នាក់ទី7គណៈបកកំឡងជាតិបានជួបប្រជុំនៅខេត្តព្រះវិហារនៃភូមិភ្នាក់ទី8ជាទូទៅការឃោសនាបោះឆ្នោតរបស់គណៈបកនយោបាយនៅថ្ងៃនេះគឺបានប្រព្រឹត្តទៅដោយរលូនមានសន្តិសុខសុវត្ថិភាពស្ដាប់ធ្នាប់ល្អក្រមអង្បើហង្សានិងពង្រៀនបាតុភិបណាមួយកើតឡើងគួរឲ្យកត់សម្គាល់ឡើយការឃោសនាបោះឆ្នោតជាតាំងសមាជិកប្រសិទ្ធិ ពិធីការទី5ឆ្នាំ2024មានរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី23ខែកុម្ភៈឆ្នាំ2024តាមមាត្រា17នៃច្បាប់ស្តីពីការបោះឆ្នោតជាតੰ្ងសមាជិកប្រឹក្សាភិបាលគ្រប់សកម្មភាពខូសនាបោះឆ្នោតត្រូវចាប់24ម៉ោងមុនថ្ងៃបោះឆ្នោតការបោះឆ្នោតនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី25ខែកុម្ភៈឆ្នាំ2024ចាប់ពីវេលាម៉ោង7ព្រឹកដល់ម៉ោង3រសៀលនៅតាមការិយាល័យបោះឆ្នោតទាំង33 ចំណោះឲ្យភូមិភាកទាំង8បាទទស្សនកិច្ចជនទីគោរពកម្មវិធីផ្សាយព័ត៌មានថ្មីពិកុសបនៅពេលនេះបានឈានមកដល់ទីបញ្ចប់ខ្ញុំបាទក្នុងក្រុមកងងារផ្សាយសូមអរគុណសូមជម្រាបលា